ត្រូវនេះបាទឡូស៊ីកទី2បាទសងសឹកបាទជំនួបនៃការសងសឹកបាទគឺមិនដែរបាទអត់បတ်ស្វីសទេបាទគឺសេរីដូចគ្នាបាទឥឡូវបន្ទុក1បាទស្គួយវៃស្វីសមកគ្រប់បាទដូច3ខាងនេះគឺមានកណ្ដាប់ឲ្យដែកតុងវាសនាមេប៉ាសេបាទខាងនោះគឺមានអ៊ូសានគួយសូលីកូចជៀនឆ្វេងហើយនឹងឡាំចៃបាទគូនេះគឺបុយអណ្ដាបាទស្វីសជិះស្គួយទៀតបាទចាញ់ក្រៅបាទចាញ់ក្រៅទៀតឲ្យអ្នកនេះបាទអូបាទបើកវិទ្យារអ្នកនេះបាទស៊ីកទី2បាទចាំមើលគាត់ធ្វើបានល្អដូចស៊ីកទី1ទេបាទតើទៀតឲ្យចំស្គួយចាប់ស្អាតណាបាទឆ្វេងខ្លីខ្លីល្អណាជៀនបាទលិចបាទវិញលិចស្អាតមែនទេបាទអ្នកនេះបាទកុំភ្លេចបាទជួយ Subscribe មួយអ្នកមួយផងបាទតាមដល់ Mr. Bona បាទកែសិមរៀបបាទបាយដាក់រូបកណ្ដឹងមកបាទខ្ញុំសុំទោសចំពោះការនិយាយបាទពាក្យពេចន៍មិនសមរម្យអីនេះបាទកុំប្រកាន់ឲ្យបាទគឺខ្ញុំវាមិនមែនជាអ្នកអាជីពទេតែនិយាយទៅមានលឺមានខ្វះខ្លះបាទឥឡូវទស្សនាជាបន្តបាទសុវិចេញពីស្គួយបាទបង10បាទគួយចំវាសនាបន្តិចយើអូហូមក1ម៉ែត្របាទអាយយបើរីធ្វើមិនដឹងបាទ1ម៉ែត្របាទលិចឥឡូវទស្សនាជាបន្តទៀតបាទចំស្គួយចាប់ស្អាតបាទចាប់បានទៅវិញបាទឆ្វេងទៀតជៀនយេអត់ឡើងបាទជៀនវៃល្អដែរបាទបត់សេះត្រង់មកពុកលោកទស្សនាជាបន្តទៀតអ្នកនេះបាទវាចេញពីស្គួយបាទស៊ីវាសនាទីមេទៅទានចាប់ឲ្យវិធីឈើបើអីជាប់បាំងសូដាបាទគ្រប់បាទអូហូចាប់បាំងច្បាស់បាទឥឡូវពង20បាទ20អ្នកនេះបាចំវាសនាចាប់ស្អាតណាស់បាទដាក់ឲ្យវិធីជួយទៀតចេញក្រៅបាទបុយលិចល្អណាស់ទៅចេញក្រៅបាទ30បាទអ្នកនេះ30បាទ30ហើយបាទទស្សនាជាបន្តទៀតបាទគឺចេញពីស្គួយបាទចាប់ស្អាតអើយមេចាប់អត់ជាប់ទេបាទមេចាប់អត់ជាប់បោះទេបាទបាទបានបាទឡើងពង4បាទ40ហើយអ្នកនេះបាទ4ហើយបាទ40បាទមកវាពីស្គួយបាទចំមកគ្រូអាយយចំនៅក្រៅនេះបាទចូលទៅខាងអោមិនតូនណាស្អាតត្រង់ស្អាតណាស់បាទលិចផ្លប់ពីស្គួយបាទបួន0ដោបាទស្គួយពីស្គួយបាទបោះស៊ីហើយមេបោះស៊ីបាទអូយអូមេបាទពីប៉ាស៊ីរយបាទដឹងអាមានតែតន់ទេបាទនិយាយចាក់ខុសមិញទៅទៀតរយតាក់បលេបាទអូធ្វើឲ្យបានល្អទេបាទស៊ីកទី2នេះបាទស៊ីកទី2ឲ្យអត់ទិនចូលមកគ្រាប់ទេបាទទីឈើបាទតែបែរជាល្អស្គួយវិញបាទស្គួយម៉ាត់ស្គួយបាទដល់ជិះចេញពីស្គួយបា
បោះមួយវត្តាខ្លីៗអត់ឆ្លងទេបាទចូលចូលផេស៊ីមិញបាទដាច់ចកអលីងមិញតើទៀតវិញទីឈើបាទអត់ឆ្លងទេបាទអត់ឆ្លងទេបាទតាក់ទៀតបាទឡើយសិបជិះវាស្គួយយីបន្តទៀតបាទអូសានគួយបាទលោតមួយបាទផ្ទះមកបាទចំវាខ្នាចាប់ស្អាតណាស់បាទឆ្វេងអត់ដល់ទេស្ទើស្ទើក៏ទៀះពីលើដែរបាទអូទៀះពីលើមែនបាទទៅទស្សនាជាបន្តទៅជិញវិទ្យាឈើបាទចាប់ស្អាតវាស្គួយបាទអត់ស៊ីទេអាចឈប់ឲ្យស៊ីបាទអញ្ជៀនអូបោះលើបាំងវាស្នាដាច់ចកេះដាច់ចកេះវិទ្យាឈើបាទឲ្យចាប់ស៊ីបានដឹងអាស៊ីឯខ្នោបាទព្រោះខ្នៃរត់ទៅ2នាក់បាទមេរឿងរឿងស្ទើបន្តិចបាទអួយចំវាសនាស្អាតវាសនាមួយទៀតបាទហើយហើយបីជាប់បាំងចេញក្រៅបាទចេញឆ្ងាយបាទឥឡូវទស្សនាជាបន្តទៀតបាទបន្ទាឈើតដើរបាទកាន់ស្វីដាច់ហើយបាទចំស្គួយមកវេហើយបាទមកវេមេចូលប៉ះសេដាក់ឲ្យបន្ទាឈើបាទបាំង2បីចំខ្សែបាទបន្ទុកឲ្យមួយអ្ហ៎មួយ4បាទមួយ4បាទទៅទៀតហើយបន្ទាឈើទៀតចំយ៉ាយស្អាតណាស់បាទស្គួយអត់ដល់ទេវាស្នាកាត់អត់ដល់ទេបាទទៀតដែរទៀតផុតបាទស្គួយវាបោះល្អលោកទស្សនាជំទាវទៀតវាចេញពីស្គួយបាទមកទៀតស្គួយបាទគេអស់មួយចេញក្រៅបាទហើហើចេញក្រៅបាទព្រឺភ្នែកគេថាព្រឺភ្នែកមើលបាល់អត់ឃើញចំជៀនដាច់ឆ្មាត់មួយសល់ឆ្មាត់ជៀនមួយបីបែកបាំងវាសនាទៅក្រៅបាទទស្សនាជីវន្តទៀតបាទស្គួយទៅដល់បាទដាក់ឲ្យទីឈើទៀតបែកបាំងទៀតបាទអត់ស្នាជីវន្តលទ្ធផលគឺ1 4ដោបាទចេញពីបន្ទាឈើបាទចំស្គួយចាប់កញ្ញាបុកដីឲ្យបាទដីឲ្យបាទ2 4បាទឥឡូវពង2 4បាទចាប់ដើមត្រូវឲ្យតិចទៀតដែរបាទឥឡូវទស្សនាជីវន្តទៀតបាទពីបន្ទាឈើបាទចំជៀនកញ្ញាមល្អដាច់ឆ្មាត់មួយសល់មួយបីចាប់ស្អាតពីវាសនាឡងឡងទៅលើបន្ទាឈើបោកចេញក្រៅបាទអូហូបាទបោកអត់ចូលទៀតបន្ទាឈើបាទបាល់ពីទុកបាទក៏បីចេញបោះចេញក្រៅបាទលោកទស្សនាជាបន្តទៀតបាទទៅជិះពីស្គួយបាទចាប់ស្អាតណាស់បាទយ៉ាកត្រាក់ទៀតមិនបាទចេះកត្រាក់ទៀតបាក់ដៃឲ្យបាទពីលេមួយបាទពីលេបាទពីលេឡាំយ៉ៃបាទពីលេឡាំយ៉ៃបាទ
ទស្សនាជាបន្តទៀតបាទពី4ដោបាទចំចំខ្សែក៏ចេញចេញបាទចេញក្រៅបាទអឺមកវិញអឺចំមីបងបើទៅក្រៅបងលើបន្ទុកបង5ទៅនឹង2បងអ្នកទាំងនេះបង5 2បងលើទស្សនាជីវន្តទៀតបងស្វីចាញ់ពីស្គួយជីវន្តទៀតបងចំវាសនាឡងឡងស្អាតណាស់វាសនាបងទេមួយយកដៃបើទៅក្រៅបងអូណាស់វាសនាបងលើទស្សនាជីវន្តទៀតបងចេញក្រៅទៀតបាទចេញក្រៅទៀតបាដាច់បាំងអស់លីងមកអត់អត់បាំងបាំងស្ទើបាទវាស្មើចោះឲ្យមើលបាទនឹងល្អមកគិតចោះគាត់បាទចំខ្សែបាទនេះបាទចំខ្សែបាទចំខ្សែរបស់គាត់បាទឥឡូវពងបាទ3 5បាទទៅទៀតមន្ទីរឈើបាទចេញក្រៅបាទឡើងវិញពីស្គួយមកណាបាទចំខ្សែដូចគ្នាបាទចំខ្សែដូចគ្នា6បាទ6 6-3 បាទឥឡូវទស្សនាជីវន្តបាទវាជីវិស្គួយដដែលបាទខ្សែត្រង់ស៊ីទៀតបាទស៊ីវាច្រាស់វិញបាទស្វីបាទពងមក7បាទ7-3បាទ7ឯងនោះនេះបាទចំទៀតស៊ីទៀតបាទស៊ីបិច្រាវិញស្គួយបាទ8បាទឥឡូវដូលីងមក8-3បាទដូលីងមួយសិនបាទសារ៉ានេះឥឡូវទស្សនាជីវន្តទៀតបាទវិញជីវស្គួយបាទ8ទៅនឹង3បាទឈូតកកមួយអត់ស៊ីទេបាទវាស្នាដឹងបាទឆ្វេងបុយលើលើបាទកុញស្វេខុសទេបាទដឹងតែមកស្វេខុសបាទស្មាតជីវន្តបាទចំស្គួយបាទស្អាតណាស់បាទកែបានទៅវិញវៃចោះចោះចូលដៃមួយពេចកែបានជៀនចូលចាប់ឲ្យមេឆ្វេងបោះច្រអត់ហើយបាទសុខស្វាញណាស់បាទគូនេះបាទឥឡូវបន្ទុកបាទ4-8បាទអលទស្សនាជីវន្តទៀតបាទចំជៀនកញ្ញាស្អាតណាស់បាទស្គួយអឺយកបានអត់ទាន់ទេបាទអត់ទាន់ទេបាទចេញក្រៅវាស្គួយបាទអ
จอมจีนได้มวยที่ปาเซ่ปะเออกระตุกรอยปะเฮ้ยจังบิสกุยว่ะมาซีเทว่ะตองดอลว่ะซอลสมัติมวยเทว่ะแต่ตรองจังกราวว่ะปนตกว่ะปรับบุญตัวหลังบุญว่ะตัวบิสกุยมาครอบเทว่ะใช่ป่ะไว้จอมขสายสู้ป่ะป้อมป่ะดับป่ะดับป่ะเดี๋ยวตัวสนาจะมันเต้าว่ะสู้ป่ะทำไมมันชูชูว่าดวลมวยป่ะเตะเชิงนี่เราเองโจบังเชิงคราวบ่าเสียบยกใส่โจบนองที่อาดูแล้วศาสนาจะเป็นต่อที่บ่าโจเต้บ่าเตะไปเลยที่บ่าดอมเรียบไปเชื่อมายุติใส่ตรองวิสนาการโมกี้ป่ะนักบางอ่อนลิงป่ะแล้วบรรทุกว่าดับมวยป่ะดับมวยบุญป่ะจอมบล็อกดาซีดิสคุยป่ะลอนนะป่ะบรรทุกดับปีดับปีป่ะเนี่ยตรงนี้ป่ะเจ็งกราวว่ะจอมสกุยกัดบ้านจีนแกเตือนนี่อ่ะดอลเลยป่ะปวงปรามป่ะปรามปีป่ะเมาที่รักษาตรองจอมจีนสะอาดป่ะจีนเงือบมาไว้เลิกบังดิป่ะพอดูเลยเงือบมาไว้ดิป่ะตื่นสกูอยู่บนต่อเดียวทุบมันล้อมาสิ่งนี้ป่ะจอมเดียดบาดสับสะอาดดัดฉมัดมวยซอลมวยจัวบางโซดาบ่าดับใบบ่าดับใบพรำบ่าชูตะก้อมวยจับสะอาดใบใส่ตรองร้อนนะบ่าเราเป็นตุกบ่าพรำดับใบโดบ่าโจกองมากองชูมาบล็อกตุกกับมวยบ่าทำมวยดับใบบ่าโอเคเราตุสนาจีบันต่อเทียบบ่าจอมสกุยจับสารมวยเรียงนะอดดอลดักบังอลิงเปลว่ะเปลสกุยว่ะเปลสกุยว่ะเอาละปองอ่ะวันนี้ว่ะปองเปลว่ะปองเปลดับใบว่ะจ
chom chien chueng chom dai visna paung te krau ba sai trong chro ba chro ba ផុតដៃផុតជើងហើយបាទពង8បាទ8ដល់3បាទអាយ៉ាតាមរ៉េរ៉េហើយបាទ8ដល់3ហើយបាទចំមកប្លោះមកវិញបាទអីយ៉ាជួបបាំងស្គួយបាទជួបបាំងស្គួយបាទបានពងទៀតបាទទួលស្នាជីវន្តបាទស្គួយបាចេញក្រៅបាទចេញឆ្ងាយបាទចេញក្រៅអូបាយស្នាជីវតាប៊ីស្គួយបាទអត់ស៊ីទេបាទខែអោយជៀនបោះចំវាស្នាបាទទីឈើវៃចេញក្រៅបាទអឺស្គួយចាប់បលេបាទស្គួយចាប់បលេគេបាទជាប់មួយបាទបាយលឺលឺអពង9បាទ9ដល់3បាទស្នាជីវន្តទៀតបាទអូចេញក្រៅឆ្ងាយបាទ4ដល់3ដៃបាទយកយកដៃបាទដល់លោកទស្សនាទន្ទោមទីឈើបាទចេញក្រៅទៀតបាទចេញទីបីបាល់ហ៎អូដាក់សូដាម្ដងមកគាត់នេះបាទដូរស្វីសបីបានឡើងពួងខ្លះបាអាចអស់លីមកសែត្រង់វិស្នាបាទដូចជិះល្អមកមកទៀតបាទ9 13បាត់ជាប់ដូចយ៉ាងណាបាទក្រុមស្គួយស្អាតឈៀនអូយម៉ាត់ខ្លីល្អណាស់ឈៀនបាទលើទស្សនាជីវន្តទៀតបាទជាប់បាំងមួយបាទណែនបាទ14បាទ14ហើយអ្នកនរនេះបាទ14ហើយបាទខ្សែត្រង់ចេញក្រៅបាទបងណាអត់ជន់ទេបាទអ្នកនរនេះអត់ជន់ខ្សែទេបាទអត់ជន់ទេបាទ
xong. Ồ, sao giờ bà cứ chạp chân sai bà. Ồ, bà sao giờ bà cứ chạp chân sai bà, lỡ chọn đi bà sao giờ bà. Lỡ tôi sao đi bà, chơi chúng nghe cứ ban được khang bay bà. Ở khang khang buôn mà đây con này xung tố bà. Khang tự sna, ở này khang khang giấy bà, ở khuôn mà, thì bố ca tự sna bà.